អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទុំលាយរឿងខេមរៈស្រីមុនពាក់ព័ន្ធជាមួយលោកប្រិបស្វាតដែលអ្នកគ្រប់គ្រងមិនធ្លាប់ដឹងអស់រយៈពេលជាច្រើនឆ្នាំមកនេះចាតើរឿងអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាត្បិតបែបនេះលោកខេមរៈស្រីមុនមានឈ្មោះជាតារាចម្រៀងជួរមុខនៅក្នុងកម្ពុជាក្តី តែមានអ្នកគាំទ្រតិចតួចណាស់ដែលបានដឹងរឿងរ៉ាវមួយចំនួនរបស់លោកពាក់ព័ន្ធនឹងតារាចម្រៀងលោកប្រៀបស្វាតអំឡុងពេលជុំប្រលោកសិល្បៈលើកដំបូងតារាចម្រៀងលោកខេមរៈស្រីមុនចូលប្រលោកសិល្បៈមុននឹងបងតាមរយៈកម្មវិធីប្រឡងប្រជែងបទចម្រៀងរបស់ទឹកដោះគោឆ្លេះកាលពីឆ្នាំ2004ដោយលោកទទួលបានជ័យលាភីលេខ1បើគិតមកដល់ឆ្នាំ2026នេះមានរយៈពេលដល់6ឆ្នាំហើយ ដែលម្ចាស់បនប្រាំពាន់ដុល្លាររូបនេះចូលប្រឡូកសិល្បៈចំពោះរឿងរ៉ាវមួយចំនួនដែលអ្នកគ្រប់គ្រងមិនធ្លាប់ដឹងពាក់ព័ន្ធនឹងលោកខេមរៈស្រីមុនជាមួយលោកប្រៀបស្វាត់នាពេលកន្លងមកដោយសារតែអំឡុងពេលចូលប្រឡងបទចម្រៀងកាលពីឆ្នាំ2004គឺលោកខេមរៈស្រីមុនយកបទចម្រៀងរបស់លោកប្រៀបស្វាត់ទៅបកស្រាយចំនួន 5បនបទចម្រៀងទាំង5នោះរួមមានច័ន្ទមិនស្ដាយរស្មី គូទ្វេបេះដូងចិត្តប្រៃផ្សៃបើកសៀវភៅឃើញស្នេហ៍និងបទគ្រប់គ្រាន់ហើយគូរំលឹកថាក្រោយពីប្រឡងជាប់ជ័យលាភីលេខ1របស់ទឹកដោះគោណេស្លេកាលពីឆ្នាំ2004រួចមកលោកខេមរៈស្រីមុនបានក្លាយទៅជាតារាចម្រៀងរបស់ផលិតកម្ម YouTube ដោយចាប់ដៃគូជាមួយអុកសកុនកញ្ញាបន្ទាប់មកទៀតលោកក៏ចូលផលិតកម្ម Sunday ដោយចាប់ដៃគូជាមួយសុកពិសីនិងខេមរៈស្រីពៅ ក្រោយចប់កុងត្រានៅផលិតកម្ម Sunday លោកក៏ចូលទៅផលិតកម្មរស្មីហងមេរហូតដល់បច្ចុប្បន្ននេះចាមិនដែលដឹងសោះថាកាលពីមិនតាន់ប្រលោកសិល្បៈលោកខេមរៈស្រីមុនក៏ជាហ្វេនម្នាក់របស់លោកប្រៀបស្វាតផងដែរព្រោះថាពេលដែលចូលប្រឡងចម្រៀងនោះលោកបានយកបទចម្រៀងរបស់លោកប្រៀបស្វាតរហូតដល់ 5បទឯណោះដើម្បីធ្វើការប្រកួតប្រជែងហើយជាលទ្ធផលនៅក្នុងឆ្នាំនោះលោកក៏ទទួលបានជ័យលាភីលេខ1ផងដែរ នេះគឺពិតជាសមត្ថភាពពិតៗរបស់លោកតាំងពីឆ្នាំ2004មករហូតមកដល់ពេលបច្ចុប្បន្នលោកខេមរៈស្រីមុនគឺគាត់ល្បីឈ្មោះជាណិញមិនដែលមានពាក្យពេចន៍ចាមអារាមណាដែលលេចឮថាលោកខេមរៈស្រីមុនធ្លាក់កោតនោះឡើយចាហើយតេតតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា